ចងរោគស៊ីប៉ុន្តែมันដឹងរោគមុខរបរអ្វីការដែលយើងរោគមុខរបរมันឃើញនេះមកពីយើងมันមានចំណេះដឹងអាជីវកម្មនិងมันមានចំណេះដឹងទីផ្សារនៃការលក់គោលគណិតនៃការរោគស៊ីគឺទៀងចេញមក2មូលហេតុបយ៉ាងមូលហេតុទី1គឺមូលហេតុមនុស្សសលោកមានបញ្ហាមូលហេតុទី2 គឺមកពីមូលហេតុមនុស្សលោកមានតម្រូវការមូលហេតុទី3គឺមកពីមូលហេតុមនុស្សលោកមានសេចក្តីប្រាថ្នាឬយើងនិយាយឲ្យចំគឺតណ្ហាតែយើងនិយាយឲ្យព្រោះស្ដាប់គឺសេចក្តីប្រាថ្នាអញ្ចឹងមូលហេតុដែលមនុស្សពេញដោយសារតែគាត់មានបញ្ហាគាត់ត្រូវការដំណោះស្រាយនៃបញ្ហាដូច្នេះយើងមើលមើលថាតើកលែងដែលយើងចង់រស់ពីនោះមនុស្សមានបញ្ហាអ្វីខ្លះយើងអាចបង្កើតទំនិញ ដើម្បីជិះផលិតផលឬក៏សេវាកម្មដើម្បីដោះស្រាយបញ្ហាទាំងអស់នោះទេបើមិនជាយើងអាចបង្កើតផលិតផលឬក៏សេវាកម្មដែលអាចដោះស្រាយបញ្ហាបាននោះហើយគឺជាមុខរបរអញ្ចឹងយើងយកគោលគំនិតនឹងដើរមើលតាមភូមិតាមឃុំតាមស្រុកតាមខេត្តតាមប្រទេសមើលកាលណាដែលអត់មានមនុស្សមានបញ្ហានោះមានបញ្ហាច្រើនណាស់ដូច្នេះមានន័យថាមានមុខរបរច្រើនណាស់ដែលយើងត្រូវបង្កើតដែលយើងអាចបង្កើតបានទី2សក្តានុពលត្រូវការមនុស្សក៏ចង់បានណា គាត់ចង់បានរបស់របរផលិតផលឬសេវាកម្មយកទៅបំពេញតម្រូវការសម្រាប់ជីវភាពរស់នៅរបស់គាត់ឬក៏យកទៅបំពេញតម្រូវការសម្រាប់មត្យោបាយធ្វើដំណើរឬក៏មត្យោបាយដឹកចញ្ជូននៅក្នុងការងារនៅក្នុងមុខរបរពលគឺគាត់ត្រូវការផលិតផលឬសេវាកម្ម ដើម្បីបំពេញដំណើរការក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់គាត់អញ្ចឹងយើងរොនឹកមើលថាតើយើងអាចបង្កើតផលិតផលឬសេវាកម្មណាដែលអាចជួយបំពេញដំណើរការនៃការរស់នៅប្រចាំថ្ងៃរបស់មនុស្សយើងបង្កើតអាណុងលក់ទៅយើងបង្កើតអាណុងធ្វើអាជីវកម្មទៅយើងបានមុខរបរមួយទៀតឬយើងបានមុខរបរច្រើនទៀត មូលហេតុទី3មនុស្សទិញដោយសារតែតណ្ហាបើយើងនិយាយអំពីរឿងតណ្ហានេះគឺជារឿងអារម្មណ៍រំភើបរំជើបរំជួលការដែលមនុស្សចង់បានអ្វីមួយយកទៅធ្វើឲ្យខ្លួនឯងសប្បាយរីករាយធ្វើឲ្យខ្លួនឯងមានសេចក្តីសុខធ្វើឲ្យគេសរសើរធ្វើឲ្យគេចរណែនឬក៏ធ្វើឲ្យខ្លួនឯងនឹងមានមុខមាត់មានកិត្តិយសមានអត្តមភាពដែលសរុបមកជាតណ្ហាសរុបមកជាសេចក្តីប្រាថ្នា ចឹងបើសិនជាយើងដើរទៅតាមភូមិខំឬក៏មូលដ្ឋាន អ្នកណាក៏មានតណ្ហាអ្នកណាក៏មានសេចក្តីប្រាថ្នាដែរគ្រាន់តែថាក្នុងនាមយើងអ្នករោគស៊ីគឺយើងត្រូវតែធ្វើអអ្វីឲ្យគាត់សម្រេចសេចក្តីប្រាថ្នារបស់គាត់ក្នុងភាពត្រឹមត្រូវដូច្នេះយើងបង្កើតនៅផលិតផលឬសេវាកម្មដើម្បីទៅជួយសម្រេចសេចក្តីប្រាថ្នាឬក៏សម្រော့សម្រុំសម្រ័នតណ្ហារបស់គាត់ដូច្នេះយើងដើរតាតាមណាចង់រោគស៊ីចង់មានគុណិតរោគស៊ីចង់មានឱកាស គឺជាប់មូលដ្ឋានគិត3ហ្នឹងបញ្ហាដំណើរការសេចក្តីប្រាថ្នាគឺយើងទៅកល័យណាក៏យើងឃើញមានមុខរបរដែរឲ្យតែកល័យនោះមានមនុស្ស